យានិថាពុតានិសមាកតានិភុមមាននិវាយានិវអន្តលកេពុពុតអនាជាទេវតាឋិតនៅលើផែនដីក្តីពុពុតអនាទេវតាឋិតនៅហើយដោះអាកាសក្តីដើរមកប្រជុំគ្នាក្នុងទីនេសាពេវភូតាសមនិយភវន្តោសូមពុពុតទាំងអនោមានចិត្តល្អអត្ថបិសកកាយចិត្តសណ្ឋភិសតាំងម្យ៉ាងទៀតចូលស្ដាប់នៅតាស្មាហេភូតានិសមេតសាពេមេតាំងការន្ធមានសយាបជាយប្រហានណោអ្នកទាំងឡាយជាភូតទាំងអស់ចូលស្ដាប់នៅព្រះបរិត្តចូលធ្វើនៅមេត្តាចាញ់ចំពោះពពោះសាទជាមន្តោសេជាតិវិចារតតាទាំងឡាយអនាតៃនាំមកនៅបលិកម្មក្នុងពេលថ្ងៃនិងពេលយប់តាស្មាហេនរៈខតាអបមាតាប្រហានដោយសោមអ្នកទាំងឡាយកំមើលបំណាំឡាយសោមរសាននៅមនោទាំងឡាយនោះយ៉ាងកញ្ញវត្ថានិថាវិញ្ញសវិយ៉ាងរតនังបណៃតាំងត្រាបណ្ណាមួយក្នុងលោកនេះនិងក្នុងលោកអតីតក្តីរតនវត្ថុដ៏អត់ដល់មណាក្នុងឋានសួគ៌ក្តីនណោសមាងអតិតថាកតេណាត្រប់នឹងរតនវត្ថុទាំងនោះស្មាដៃអតិអពពុទ្ធរតនังបណៃតាំងកៅគឺប្រពុតនីអញ្ជាកៅដ៏អត់ដល់អេតេនសៃចេនសវៈថេហោតោដោយព្រះសាយចនេសោមសិរីសួស្តីកាតមានខយ៉ាងវិរិយកាំងអមតាំងបណៃតាំងហេតោព្រះសាចមនេជាម្ចាស់មានប្រតិតំកល់មាំបានត្រាដឹងហើយនៅប្រធោះអនាជាទីផ្សាយនៃកិលាជាទីប្រាចារិយកជាធម៌មិនស្លាប់ជាធម៌ដ៏អត់ដើមណតេនធម្មមេស្មើដោយប្រធោះនោះមិនមានឡាយអតិមបធម្មមេរតនังបណៃតាំងកៅគឺប្រធោះនេះអញ្ជាកៅដ៏អត់ដើមអេតេនសៃចេនសវាថេហោតោដោយព្រះសាចនេមដែលកានមានយ៉ាងពុទ្ធសេថាបរិវណ្ណយិសចង្ប្រពន្ធដ៏ប្រសើរត្រង់សសាននៅសមាធិអនាថាជាធោះដ៏ស្អាតសមាធិមានអន្តរកញ្ញមេហូបណ្ឌិតទាំងឡាយពោលហើយធោះឲ្យផលដោយលំដាប់សមាធិនេតេនសមានវិជ្ជតេសមាធិអតិស្មាដោយសមាធិនោះមិនមានឡាយអតិអបធម្មេរតនังបណៃតាំងកៅគឺប្រពុតនេអញ្ជាកៅដ៏អត់ដំអេតេនសាចេសំសេរៃសួស្តីកានមានយេបុគ្គលាអធិស្តាំងប្រសាទថាចតតារិអេតានិយុគៀនិហន្តេបុគ្គលទាំងឡាយអណា8ចម្ពោះដែលសោបរាទាំងឡាយសសាហើយបារាបជាគូបានបួនគឺតេតាខណៃយ៉ាជាសាវករបស់ព្រះសុគតលោកួដល់តេខណាទានអេតេសតនានិមហាផលានិទ
ានទាំងឡាយដែលបុគ្គលឲ្យហើយដល់តែខេណៃយបុគ្គលទាំងឡាយនោះជាទានមានផលច្រើននៃតាមបិសង្ខេរតនំអញ្ជាកៅដូអត់ដំអេតេនសៃចេនសវាទេហតោដោយពាសាចនេសំសេរៃសួស្ដីការមានយេសុបយតាមនសាតលហេនន្និកាមិនូកោតមសាសនមហេអរិយបុគ្គលក្នុងសាសនានៃព្រះសម្ពុទ្ធត្រង់ព្រះនាមគោដំប្រកាសត្រឡោហើយមានចិត្តខ្ជាប់ជួនអត់មានកាមគឺសេចក្តីប្រាថ្នាឡាយតេបាតិបាតាអមតាំងវិក័យហឡាធិមុធានពុតាំងអរិយបុគ្គលទាំងឡាយនោះដល់ហើយនៅព្រះអរហត្តផលហើយចូលទៅកាន់ប្រណិព្វានបាននៅកិរិយារលត់កិលេសដោយតទេគឺអត់មានទិញដោឡាយនៅតាមសង្ខេរតនំបណៃតាំងកៅគឺប្រសងនេះអញ្ជាកៅដូអត់ដំអេតេនសាចេនសវាទេហោតោដោយពាសាចនេយថន្តខៃឡោបថវង្សតាសយាចតោភិវេតេភិអសੰបកំបយោសសាខឿនដែលគេបោបចំនឹងផានដៃជារបាំមិនកំរើកញាប់ញ័រដៃខ្យល់ជួងដែលបាក់ម៉ងយ៉ាងណាមិនទធោប្រមាសាបរិសង្វទាមិយោអរិយសច្ចាននិអវិជ្ជបាសតេនណាពិចារណាឃើញនៅអរិយសច្ចទាំងឡាយតថាគតហៅននោថាជាសប្បរមញ្ញោញោមដោយជាសសរខឿនដោយឆ្នោអញ្ញតមវិសង្ខេរតនំបណៃតាំងកៅគឺប្រសងនេះអញ្ញជាកៅដូអត់ដំអេតេនសច្ចេនសវាទេហតោដោយពាសច្ចានេកានមានយេអរិយសច្ចានិវភាវយានតិកម្ភិរបញ្ញេនសតេសតានេអរិយបកលទាំងឡាយអណាធ្វើអាចច្បាស់នៅអរិយសច្ចទាំងឡាយដែលព្រះតថាគតព្រះអង្គមានប្រាជ្ញាដ៏ជ្រាលជ្រៅតតេហោទុពសាបមាតាអរិយបកលទាំងឡាយនោះទុងជាប្រមាទលឹះលន់កដាយនតេភវង្សអាធមមេតយានតេអរិយបកលទាំងឡាយនោះក៏មិនកាន់យកនៅភូមិជាគម្រប8គឺមិនកើតទៀតព្រះសង្ឃរតនំបណៃតាំងកៅគឺប្រសងនេះអញ្ជាកៅដូឧត្តមអេតេនសាចេនសវាទេហោតោដោយពាសាចនេសំសេរៃសុស្ដីកានមានសហវាសតេសនសំចេតាភវន្តសាកាយតាធិវចកញ្ញតញ្ញទសៃលាបតាំងវាបយតាតកញ្ញចេសង្យោចនកិលេ3យ៉ាងគឺសង្កាយតាធិវចកញ្ញឋានដងសៃលបាតបរាមាសអណាមមួយតែងមានធួងបានលះបងហើយជាមួយនឹងទស្សនសម្បត្តិគឺសាតាបតិមាចតោហបាយេចវៈបមាតាមយ៉ាងទាសាតាបណ្ឌបកុលនោះបានរួចស្រឡាចាអបាយទាំងឡាយ4ហើយចាចាពិធានាមណាចវើនៅឋានដ៏អាក្រក់ទាំងឡាយ6គឺអនន្តរយកម្ម5និងកិរិយាងារចិនទៅកាន់សាសនាដតីឡាយអតាមបសង្ខេរតនំបណៃតាំងកៅគឺប្រសងនេះអញ្ជាកៅដូឧត្តម
ដោយពីសាយចិននេះសូមសេរីសួស្តីការមានកញ្ចាបិសាកម្មង្ករន្តបាបកង្កាយេនវាចាយិចេតសាវាប្រសន្នាបាសាតាដោយកាយវាចារិកដោយចិនព្រោះសេចក្តីផ្លាំងផ្លាតអភពោសាតាសបដៃចទាយាសាតាបានបុគ្គលនោះមិនអាចបាត់បាំងនៅបាបកម្មនោះឡើយអភពតាតថាបតាសវតាភាវៈនៃបុគ្គលជាបុគ្គលមិនអាចនឹងបាត់បាំងនៅបាបកម្មប្រពុតទាំងឡាយបានត្រាសំដែងហើយអតិមសង្ខេរតនំបណៃតាំងកើគឺប្រសងនេអញ្ជាកៅដោឧត្តមអេតេនសាយចេនសវាធិហោតោដៃពីសាយចនេកានមានវណ្ណបកំភេយថាភោសតកេកមហានមេសេបឋមស្មង្គមហេគុំឈើក្នុងព្រៃមានត្រួយលុតលាស់ក្នុងខាងដើមគឹមហរដៅគឺខែក្តៅយ៉ាងណាមិញធម្មវរង្គតេសិយនភិនគាមង្គបរមង្គអតាយាប្រសੰពតបានត្រាសំដែងហើយនៅធោដល់ប្រសាជាធោអាញ្ញាសាទាំងឡាយឲ្យដល់នៅប្រណិព្វានដើម្បីជាប្រយោជន៍ដ៏ឧត្តមប្រៀបដូចអតិមពុទ្ធេរតនំបណៃតាំងកៅគឺប្រពុតនេះអញ្ជាកៅដ៏ឧត្តមអេតេនសាចេនសវាធិហោតោដោយពីសាចេនេសំសេរីសួស្តីកើតមានវរោវរញ្ញោវរតោវរិហារាមបុគ្គលដ៏ប្រសាទ្រង់ជ្រាមនៅធោដ៏ប្រសាទ្រង់ប្រទាននៅធោដ៏ប្រសាទ្រង់នាំមកនៅធោដ៏ប្រសាអនុត្តរធម្មវរង្គតេសយីព្រះអង្គប្រសាអត់មានណណាមួយស្មើទ្រង់ត្រាសំដែងហើយធោដ៏ប្រសាទ្រង់ព្រះពុទ្ធេរតនំបណៃតាំងកៅគឺប្រពុតនេះអញ្ជាកៅដ៏ឧត្តមអេតេនសាចេនសវាធិហោតោដោយពីសាចេនេសំសេរីសួស្តីកានមានខៃណាំងកម្មចារបស់អរិយបុគ្គលអណាអហើយកម្មថ្មីរមែងមិនកើតប្រកាសវេរតចាតាយតកេភវាស្មងអរិយបុគ្គលទាំងឡាយនោះមានចិត្តនឿយណាយហើយក្នុងភូមិតាទៅតេខៃណភីជាអវរលឆន្ទាមានពូចអស់ហើយមានឆន្ទៈគឺសេចក្តីប៉ុនប៉ងក្នុងចិត្តមិនដាច់ចម្រើនឡើយនៅបន្តធិរិយថាយ៉ាងបតិបោជានមានប្រាជ្ញាតែងរលត់ទៅដូចជាប្រទីបដែលរលត់ទៅនេះតាមបិសង្ខេនេះអញ្ជាកៅដោតដើមអេតេនសាយចេនសវាតិហោតោដោយពីសាយចនេះសំសេរីសួស្តីកាតមីសុមអនុមោទនីយានិថាភូតានិសមាកតានិភោមេនិវាយានិវានតលេខេពួភូតអនាជាទេវតាថិតនៅលើផានដីក្តីពួភូតអនាអាកាក្តីដាលមកប្រជុំគ្នាក្នុងទីនេតថាកតាំងទេវមនុស្សបោចិតាំងពុទ្ធាធម្មង សង្ឃាង នមោ សាមសវាធិហោតោ យើងទាំងឡាយសូមនមោ សក្ការនៅប្រពន្ធត្រាមកហើយដូចនេះដែរទេវតានិមនោតាញ់បោជាសំសេរីសួស្តីកាត់មាន